ចេះវាគឺម៉ូតូហ្នឹងគាត់វ៉ាវ៉ាអញ្ចឹងទៅដល់ពេលអញ្ចឹងតែកដៃជាកូតគ្នាធ្វើឲ្យរ៉ឺម៉កដែលចង្កូតទៅបុកចំហៀងខាងស្ដាំរថយន្តកុងតឺន័រពណ៌ក្រហមដែលបើកច្រាស់ទិសគ្នាបណ្ដាលឲ្យរ៉ឺម៉កម៉ូតូក្រឡាប់ដួលជាប់នៅនឹងម៉ូតូដេករនុករណៃរបួសធ្ងន់ទាំងពីរនាក់ជនរងគ្រោះដែលជាអ្នកបើកម៉ូតូវីវ៉ាដួលកងជើងនៅជាប់ម៉ូតូបែកក្បាលខាងក្រោយចំណែកអ្នកបើកម៉ូតូរ៉